ម៌ដែលនាំឲ្យបានជាទេវតាបានសោយសុខក្នុងឋានសួគ៌នឹងមាន7ណា1មានសទ្ធាជឿក្នុងបុណ្យបាបច្បាស់លាស់ជឿថាបើចង់បានសុខធ្វើល្អទៅបើចង់មានប្រឹងរកស៊ីទៅកុំរកស៊ីផ្លូវកាត់អញ្ចឹងណាក៏អ្នកខ្លះចង់មានលួចគេមានទេនឹងមានទេមានតើប៉ុន្តែវាមកផ្លែតមើលយើងមើលអាភាកចុងក្រោយអ្នកខ្លះមើលបានតែភាក2ភាក3អឺអញឃើញវាធ្វើអាក្រក់ចង់ងាប់គឺឲ្យវាវាវាសក់ក៏វាមានវាបានប៉ុន្តែអត់មើលអាភាកបន្តឯងមែនទេ version ថត តែ version បន្ទាប់វាមិនដឹងថា10 20 30ឆ្នាំទៅឬក៏បើមិនបានកម្មនឹងឲ្យផលពេលបច្ចុប្បន្នក៏ឲ្យផលក្នុងអនាគតជាតិដែរអញ្ចឹងកិច្ចអត់រួចទេអញ្ចឹងអឺធរនាំឲ្យកើតជាទេវតាមាន1មានសទ្ធា2មានសិលរស់នៅអត់ប៉ះពាល់អ្នកដទៃអត់ធ្វើអីអ្នកអញអ្នកដទៃក្តៅក្រហាយអត់ទៅនិយាយអេកអូចចាក់ចុចឲ្យគេស្អប់គ្នាអីអត់មានទេអញ្ចឹងណាហ្នឹងហើយហើយគុំមិនទៅវាយទាត់ធាក់គេដែរអ្នកណាវាយទាត់ធាក់គេកម្មពៀមកឈឺច្រើន3ខ្មាស់បាបខ្មាស់គេធ្វើអញ្ចឹងយើងពូជពងបណ្ដឹងដែរណាទី4ខ្លាចបាបអត់ហ៊ានធ្វើអាក្រក់ទេព្រោះនឹកឃើញថាបាបហ្នឹងថ្ងៃថ្ងៃណាមួយវាគង់រត់មករកពីណាវិញខ្លួនឯងចឹងអត់ហ៊ានធ្វើទេលួចគេបានប៉ុន្តែថ្ងៃក្រោយគេលួចយើងវិញហើយគេថែមកាមកទៀតលួចគេមួយដល់ពេលយើងបាត់បាត់10អីទៅវាមិនខាតមែនទេហ្នឹងហើយខ្មាស់អើដូចខ្លាចណាហើយនឹងទី5ចេះបរិច្ចាគអត់ជាកំណាញ់ទេចែកទានចឹងទៅទីអឺ6ស្ដាប់រៀនស្ដាប់ធម៌ស្ដាប់អាស្ដាប់ការបញ្យលទី7មានបញ្ញាមនុស្សនឹងមិនសូវអាសេមអាសាមមនុស្សនឹងស្រឡះស្រាលខ្លួនចិត្តគំនិតមិនធ្ងន់កដុកទេយើងបើបញ្ញាខ្សោយណាហើយបាចារាអូសែដាចឹងណាហើយអាត្មាឃើញក្មេងៗឥឡូវតិចតិចសែដាសម្ពាធដាម្នាក់ឯងក៏មិនងាប់ដែរចឹងណាជួយថាហើយដល់ចឹងមានន័យថាអាប់អួរមែនទេទាំងអស់គ្នាណាហើយតែអាប់អួរហើយអត់ចម្រើនទេចេញដែលអាចចម្រើនបានតមនុស្សនឹងស្រាលហើយហើយអ្នកដែលមានបញ្ញាហ្នឹងគឺស្រាលហ្មងថាបើថាត្រូវជួយជួយគេព្រុសហើយហើយទៅជិលអត់មានមកវាអត់មើលឃើញអញអញខំជួយវាអីអីអីចឹងទៅវាកើតទុកទោមទោមនស្សហើយដល់អ្នកខាតបុណ្យពីណាគេខ្លួនឯងហ្នឹងណាវាចឹងមានន័យថាដៃយើងនឹងវាមឹកមឹកវាដើរចាប់គេចាប់ឯងគ្រប់គ្នាតែអនុមោទនា។